អូអាស្រណំនឹងកើញម៉ែម៉ែតៃនៅក្បែរម៉ែតៃកូនម៉ែថ្នមម៉ែបងបងនឹងបងយំយន់ទូនម៉ែបំពេចង់គៀងផ្លុំផ្លុំតែតទៀមរនាមឬសេខោតែគេងូទឹកឲ្យកូនក៏មានទុំក្បែរដៃម៉ែក៏សម្រាននៅក្បែរហ្នឹងអត់តន់ទេអត់តន់ត្រូវទេ